លាពៅទៅច្បាងតតាំងសត្រូវដើម្បីជាតិនៅគង់វង្សគ្រប់គ្រា អូសួស្តីពូតំពូតំ បាទសួស្តីជំរាបសួរអឺ ពងស្អីបង នេះកំពុងអាសាក sound card នេះអា V9 Plus នេះវា update ថ្មីឯដល់ពេលឥឡូវ វាមិនវិញ វាសាកទៅដូចជាសំឡេងវាល្អជាងមុនឆ្ងាយ អូ ហ្នឹងឥឡូវខ្ញុំកំពុងតែធ្វើតេស្ត អាហ្នឹងដោតបាសបានទេ អាហ្នឹងប្រើមួយ bass បានតើនេះយើងអាចប្រើមួយ JBL ក៏បានមួយ bass ធម្មតាក៏បានបានទាំងអស់ឲ្យតែ bass វលី bass អីគឺប្រើបានទាំងអស់ឲ្យតែប្រភេទធុង bass ប្រើជាមួយនឹងបានគឺល្អមែនតើអានេះល្អប្រើណាស់ហើយសំឡេងច្បាស់ល្អហ្មងដល់ពេលយើង update កាន់តែខ្ពស់ទៅគឺ very good អានេះនេះ0ប៉ុន្មានបង អានេះហ៎ 0ប៉ុន្មានទៅចេញឆ្នាំឆ្នាំប៉ុន្មាន025 អានេះ025ហ្នឹងហើយតែចេញ025តែបាទ ខ្ញុំឃើញថាសម័យមុន នេះអឺយើងច្រៀងយើងអីយើងសេរីដល់ហ្នឹងហើយគឺណែនេះយើងដាក់ប៉ុណ្ណេះនេះបើយើងនិយាយណាមើលឥឡូវខ្ញុំធ្វើតេស្តព្រោះអឺភាគច្រើនអឺអតិថិជនហ្នឹងគាត់ឲ្យខ្ញុំធ្វើតេស្តសាកសំឡេងណា បាទ ចង់ដឹងថាសំឡេងហ្នឹងវាព្រោះមិនអីមិនអញ្ចឹងឥឡូវខ្ញុំសាកធ្វើតេស្តមើលនេះ check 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 sound check sound OK ច្បាស់ល្អ អូឥឡូវអញ្ចេះបង ម៉េច អឺបើគេចង់ទិញត្រូវធ្វើម៉េច បើសិនជាអឺមានគេចង់ទិញណាអញ្ចឹងអាចអឺមកកន្លែងនេះផ្ទាល់ក៏បានឬក៏ chat តាម page ផ្ទាល់ណា ហើយបើគេចង់ជួបបងឯងធ្វើតេស្តផ្ទាល់មើលបងឯងមក មានអីខ្ញុំមកភ្លាម អញ្ចឹង អីខ្ញុំដឹកជូនក៏បានដែរបាទដឹកជូនមកថានៅមកទៅមុខពេញហ្នឹង នៅក្នុងពេញ បាទមានសេវាកម្មហ្នឹងឲ្យជូនបន្តិចបន្តួចទៅបាទសេវាកម្មទៅតាមអតិថិជនឲ្យមកខ្ញុំទៅធ្វើតេស្ត បាទបាទ ជូនតែហ្មងបាទតម្លើងឲ្យមកស្អាតហ្មង បាទបាទបាទឥឡូវកុំឲ្យខាតពេលហើយអឺសម្រាប់ចង់ទិញគ្រាន់តែ comment ក្រោមឬមួយក៏ chat ចូល page ចឹងទៅ បាទ comment ពីក្រោមវីដេអូហើយ chat ចូលក្នុង page មកគឺខ្ញុំអឺឲ្យកន្លែងការងារក្រុមការងារហ្នឹងគឺយកជូនឬក៏ខ្ញុំបាទផ្ទាល់តែម្ដងឥឡូវតាមអតិថិជនគាត់គាត់សុំស្នើឲ្យខ្ញុំបាទធ្វើតេស្តបទចម្រៀងមួយបទដែលមានចំណងជើងថាលាពើទៅច្បាំងហ្នឹងឥឡូវហ្នឹងបទហ្នឹងបទបទហ្នឹងល្អ បទអូ អូ ចាសាកមើលបងសាក មើលឥឡូវខ្ញុំសាកសិនណា បាទ OK អឺ បាទឥឡូវខ្ញុំភ្ជាប់នេះណាខ្ញុំភ្ជាប់អឺ ជាប់អី អាឧបករណ៍ហ្នឹងអាចថតបានដែរ ថតបានចង់យើង live ក៏បានដែរមកមកមកស្រឡាញ់ចង់ live ក៏បានចង់ record ក៏បានចង់យើងថតហើយយើងមានកន្លែងថតវីដេអូនៅខាងក្រៅឬក៏ស្លឹកអីចឹងយកទៅកាត់តបានដូចគ្នាមកមកស្រឡាញ់ បាទបាទឥឡូវបង search បទខ្ញុំដោតខ្សែ live ចូលកន្លែងអាឧបករណ៍ខ្ញុំថតនេះ ឥឡូវ OK តោះបងប្អូនដឹងសលេងថតទៅវាគុណភាពច្បាស់ប៉ុណ្ណាអញ្ចឹងបង OK បងប្អូនបាញ់មិញគឺខ្ញុំនិយាយនៅខាងក្រៅខ្ញុំអត់ទាន់បានដោតដាក់ចូលនៅក្នុងទូរស័ព្ទមួយទៀតទេអញ្ចឹងយើងដូចយើង live អញ្ចឹងណាបើយើងអត់ដាក់ខ្សែដោតអីចូលទេយើងអត់បានឮច្បាស់ទេអញ្ចឹងទេឥឡូវនេះខ្ញុំដាក់ដោតហើយឥឡូវខ្ញុំសាកនិយាយជាមួយនឹងមីក្រូតែច្បាស់មិនច្បាស់ឥឡូវសង្ឃឹមថាច្បាស់ហើយ OK អឺឥឡូវខ្ញុំដាក់បទចម្រៀងមួយបទតាមការសំណូមពររបស់អតិថិជនណាគាត់ចង់ឲ្យខ្ញុំច្រៀងបទលាពើទៅច្បាំងអឺឥឡូវសាកតិចណាឥឡូវខ្ញុំបើកអេកូនេះថែមអេកូមកល្មមបងប្អូនស្រឡាញ់ប៉ុណ្ណាយកប៉ុណ្ណឹងទៅនេះអែម OK តោះបងប្អូនបើសិនជាចង់បានបាទកុំភ្លេចបាទលេខទូរស័ព្ទខាងលើឬក៏ comment នៅខាងក្រោមខ្ញុំនឹងដឹកជញ្ជូនជូនទៅដល់ពុកម៉ែបងប្អូននៅតាមទីក្រុងភ្នំពេញណាសេវាកម្មបាទធម្មតាបាទប៉ុន្មានក៏បានដែរស្រេចទៅលើអតិថិជនបាទជូនអរគុណច្រើនតោះកុំឲ្យខាត់ពេលវេលាតោះ OK លាពើទៅច្បាំងបទនេះបទស្នេហាជាតិបងប្អូនយើងក្នុងនាមជាកងទ័ពណាលាពើសំណប់ទ្របសម្បត្តិចិត្តវាស្នាប្រឌិត ជីវិតស្នេហ៍ថ្មីស្អែកឡើងបងលាឃ្លាតឃ្លាពីស្រីរឿងយើងអ្វីអ្វីស្រីថែរក្សាបងលាអូនទៅពៅនៅឲ្យសុខពីនេះទៅមុខកែវគុំសងកាបងស្មោះនឹងជាតិស្មោះនឹងស្នេហាអូននៅរក្សាថែខ្លួនឲ្យជាលាពៅទៅច្បាំងតតាំងសត្រូវដើម្បីជាតិនៅគង់វង្សគ្រប់គ្រាសូមគុណណែអើយព្រះអង្គទ្រទ្រង់ការពារជីវិតស្នេហានិងទឹកដីផងសូមឲ្យម្រាមដៃស្រីធ្លាប់អងអាលតាមជួយជាខែលបិទបាំងរូបបងជួយទាញដំរងបាញ់ខ្មាំងរៀមផងយូរឆាប់នួនល្អងយើងគង់ជួបគ្នាបាទយ៉ាងម៉េចដែរពុកម៉ែបងប្អូនបាទខ្ញុំធ្វើតេស្តឈុតសំកាតនេះបាទ V9 Plus បាទស៊េរី2025បាទតាមការសំណូមពររបស់អតិថិជនចង់ដឹងថាឈុតនេះគឺសំឡេងយ៉ាងណានោះអាប់ដេតថ្មីបងប្អូនណាអែមណាស់អាចកំងបានបងប្អូនណាតាមរយៈលេខទូរស័ព្ទឬតាម page ខ្ញុំផ្ទាល់បាទលាពៅទៅច្បាំងតតាំងសត្រូវដើម្បីជាតិនៅគង់វង្សគ្រប់គ្រាសូមគុណអើយព្រះអង្គទ្រទ្រង់ការពារជីវិតស្នេហានិងទឹកដីផងសូមឲ្យម្រាមដៃស្រីធ្លាប់អងអាលតាមជួយជាខែលបិទបាំងរូបបងជួយទាញដំរងបាញ់ខ្មាំងរៀមផងយូរឆាប់នួនល្អងយើងគង់ជួបគ្នាបាទខ្ញុំបិទអេកូវិញបាទយ៉ាងម៉េចដែរពុកម៉ែបងប្អូននិងអតិថិជនដែលសំណូមពរឲ្យខ្ញុំបាទធ្វើតេស្តបាទឈុត V9 Plus បាទទៅអាប់ដេតថ្មីបាទគឺថានេះគឺស៊េរីថ្មីបាទគឺ2025បាទយ៉ាងណាដែរបើសិនជាពេញចិត្តបាទកុំភ្លេចបាទកំងតាមរយៈ page ខ្ញុំបាទផ្ទាល់ឈួនមរតកបាទហៅពុតំនេះបាទហើយមានលេខទូរស័ព្ទនៅខាងលើស្រាប់ដូច្នេះបាទបើសិនជាចង់បានកំងភ្លាមបាទផ្លែតបាទគឺបានដូចខ្ញុំចឹងយើងអាចប្រើបានជាមួយនឹងធុងបាស JBL ក៏បានធុងបាសវ៉ាលីក៏បានបាទធុងបាសអត់ប្រកាន់ទេបាទឲ្យតែមានធុងបាសយើងដាក់តបចូលច្រៀងផ្ទាល់ឬក៏ live បាទស្រេចតែលើបងប្អូនចូលចិត្តអរគុណច្រើននៅពេលនេះខ្ញុំបាទក៏សូមអរគុណច្រើនហើយក៏សូមគោរពលាបាទជួបគ្នាក្នុងឱកាសក្រោយសាជាថ្មីសូមអរគុណ។